បាទខ្ញុំបាទហេងថាសាវុតសូមគោរពបងប្អូនជនជាតិខ្មែរទាំងអស់ប្រសង់ជាទីសក្ការៈបន្តិចទៀតខ្ញុំនឹងធ្វើឃ្លីបវែងមួយអត្ថាធិប្បាយចំពោះបញ្ហានេះបាទគឺជាបញ្ហាគ្រោះថ្នាក់មួយជាពិសេសតាក់ទងនឹងចារកម្មដែលនៅក្នុង Facebook បានចុះផ្សាយណាខ្ញុំបានឆែកពីប្អូនសុភ័ណ្ឌលេរីជាចំណុចមួយដែលខ្ញុំចាប់អារម្មណ៍យ៉ាងខ្លាំងបាទបើសិនជាយើងមិនចាប់អារម្មណ៍ទេយើងយល់ថាជាការធម្មតាប៉ុន្តែរឿងនេះជារឿងចារកម្មមួយដែលបងប្អូនខ្មែរទាំងអស់ណាដែលស្រឡាញ់ជាតិមានការព្រួយបារម្ភទោះបីនៅក្នុងគណៈបកសង្គ្រោះជាតិឬគណៈបកប្រជាជនក្តីបាទខ្ញុំនឹងអត្ថាធិប្បាយវែងអំពីបញ្ហានេះបាទសូមបងប្អូនរង់ចាំស្ដាប់អំពីអ្វីដែលខ្ញុំនិយាយជាពិសេសតំណាក់តំណងទៅបញ្ហានឹងរូបភាពនេះបាទខ្ញុំយល់ថាគឺជាគ្រោះថ្នាក់ខ្លាំងណាស់នៅក្នុងផ្នែកចារកម្មនៃប្រទេសកម្ពុជាដែលដឹកនាំដោយរបបលហ៊ុនសែនបាទអរគុណជម្រាបលា